ង្ហាញពីរបៀបចិញ្ចឹមបកងនៅក្នុងលូនិងក្នុងថង់ប្លាស្ទិកដោយមានងាយងាយតែយើងចិញ្ចឹមរបៀបនេះយើងត្រូវការមានខ្យល់អុកស៊ីសែនដើម្បីកុំឲ្យទឹកស្អុយឲ្យវាមានជាតិអុកស៊ីសែនក្នុងទឹកផងដែរបាទនេះខ្ញុំចាប់ផ្ដើមចិញ្ចឹមមុនដំបូងតែថង់ប្លាស្ទិកទូចមួយឥឡូវខ្ញុំបរិបបានមេជួជាង10ហើយហើយនេះកំពុងតែត្រាំមួយសប្តាហ៍ទៅពីរសប្តាហ៍ដើម្បីឲ្យវាអស់ជាតិកំបោរហើយដើម្បីយើងដាក់បកងចូលចិញ្ចឹមនេះក្នុងពីងនេះសបកងនេះខ្ញុំរៀបអាងថ្មីមួយទៀតហើយយើងកំពុងតែព្យាយាមនឹងរៀបអាង4ដល់បន្តទៀតដើម្បីយើងព្រិចដាក់កូនវាប៉ុន្តែពេលនេះខ្ញុំមិនទាន់មានកូនប៉ុន្តែមេកំពុងតែចាប់ផ្ដើមពងបណ្ដាបណ្ដាហើយបងប្អូនបាទហើយរបៀបចិញ្ចឹមវាខ្ញុំមិនដំបូងយកមកពីសោតមកក៏ប៉ុន្តែឥឡូវនេះយើងដឹងពីរបៀបចិញ្ចឹមពីការវិសំទឹកយើងត្រូវការផ្លាស់ទឹកផ្លាស់អីទៅតាមនេះល្អបងប្អូនមួយសប្ដាហ៍ទៅពីរសប្ដាហ៍យ៉ាងយូរយើងត្រូវតែដូរទឹកវាម្ដងហើយទឹកដែលយើងដូរនេះយើងមិនបាច់ដូរទាំងអស់ទេយើងបូម20% ទៅ 30% ហើយយើងទុក 70% នេះដើម្បីបដូរទឹកឲ្យវាសក់ហើយបកងកាលណាវាសក់វាលះធំបន្តទៅទៀតចាំបងប្អូនមើលនេះជាកូនកសិដ្ឋានទូចមួយដែលខ្ញុំកំពុងតែបង្កើត